អូយជាតិហ៎ត្រីស្រែរបស់យើងអូអូយពងនេះណាម៉ែហុយខ្ញុំឲ្យមេបឹងហូបមុនហ្នឹងឆ្ងាញ់បណ្ដោយខានមកលេងមេបឹងយូរបងប្អូនថ្ងៃនេះមកលេងមេបឹងប៉ុន្តែខ្ញុំយកអឺជ្រូកកណ្ដុរគឺចំនួនមួយប្រអប់មកដូរត្រីរស់មានអត់ មាន ដល់កងបងប្អូនអើយនេះបើម្ទេស តាមស្រែតាណាក៏មានដល់កម្មដែរមានមួយមួយកដាស្រែចឹង មានច្រើនតិចកាត់ អូយក្លិនស្រូវក្លិនស្រែតអូបបងប្អូននៅរដូវខែប្រាំងអេមកឈ្ងុយ ឃ្លាតឆ្ងាយពីរដូវវស្សាមករយៈឥឡូវនេះយើងមកដល់រដូវប្រាំងហើយបងប្អូនគឺរដូវប្រាំងនេះគឺជារដូវដែលបងប្អូននៅខាងស្រុកស្រែគឺគាត់ប្រកបមុខរបរគឺធ្វើស្រូវប្រាំងហ្នឹងតែម្ដងបងប្អូនទេសភាពបែបនេះគឺស្អាតខ្លាំងមែនទែនហើយថ្ងៃនេះគឺខ្ញុំបានទិញសាច់ជ្រូកកណ្ដុរ15,000ដើម្បីយកទៅដូរជាមួយត្រីមេបឹងបងប្អូនគឺទិញកន្លែងបងចិត្តដោយតែបងប្អូនឃើញពីដើមវីដេអូហ្នឹងឯងគឺសាច់ជ្រូករបស់គាត់គឺស្រួយឆ្ងាញ់តែម្ដង ហើយទេសភាពបែបនេះបងប្អូននេះគឺស្អាតខ្លាំងមែនទែនហើយបងប្អូនឥឡូវគឺទំនើបណាគឺត្រូនហ្នឹងគឺតម្លៃ10000ដុល្លារជាងក៏យើងយកទៅទិញទៅបាញ់ស្រូវបាញ់អីចឹងទៅខ្ញុំជិះទៅគឺឃើញគាត់បាញ់ក៏ខ្ញុំឆប់ថតបន្តិចចឹងទៅហើយកន្លែងដែលខ្ញុំឆ្លងមកមិញបងប្អូននៅធ្លាប់មើលវីដេអូបងប្អូនពីមុនពីមុនមកគឺប្រហែលជាស្គាល់ហើយតែបងប្អូនយើងមកដល់កន្លែងនេះគឺស្ដាប់ខ្ញុំនិយាយស៊ីនបន្តិចសិនដោយសារតែខ្ញុំមកជួបមេបឹងអញ្ចឹងយកទៅដូរត្រីរបស់គាត់ចាំមើលបងប្អូនតោះទៅស្ដាប់ ខានមកលេងមេបឹងយូរបងប្អូនថ្ងៃនេះមកលេងមេបឹងប៉ុន្តែខ្ញុំយកអឺជ្រូកកណ្ដុរគឺចំនួនមួយប្រអប់មកដូរត្រីរស់មានអត់ មាន OK តោះទៅចាប់ត្រីនេះជា បន្ទាប់ពីសួរគាត់ហើយគាត់ថាមានហើយគឺគាត់ចាប់ផ្ដើមទៅស្រាយពីកធុងហ្នឹងបងប្អូនដោយសារតែយើងដាក់ស្រះពីរដូវវស្សាហើយរដូវប្រាំងគឺយើងត្រូវបូមប្រមូលផលឡើងវិញបងប្អូនគឺត្រីស្រែសុទ្ធ100%បងប្អូនគឺចាប់អត់បានទេគឺយើងចាប់ផ្ដើមចាក់ទឹកចេញតែម្ដងដើម្បីយើងចាប់ជំរើសយកត្រីណាដែលធំជាងគេគឺគាត់ចាប់ឲ្យខ្ញុំតែម្ដងបងប្អូនហើយគឺបងប្រុសមេបឹងហ្នឹងគឺជាបងប្រុសរបស់ខ្ញុំបកកើតហើយបងប្អូនគឺ និយាយទៅគាត់នឹកខ្ញុំគាត់ទេមកខ្ញុំ3ដងហើយបងប្អូនគឺគាត់ថាងបងប្អូនអត់ដែលមកលេងគាត់សោះតាំងពីទឹកស្រកមកបងប្អូនដោយសារតែរដូវប្រាំងគឺខ្ញុំសបោឡានធ្វើបងប្អូនដោយសារតែខ្ញុំនឹងជាងបាញ់ថ្នាំឡានទេបងប្អូនដោយសារតែតែគឺចំណងចំណូលចិត្តរបស់ខ្ញុំគឺខ្ញុំតនេគឺខ្ញុំតែងតែទៅថតវីដេអូដើម្បីចែកជូនបងប្អូនមើលលេងកំសាន្តលក្ខណៈបែបស្រុកស្រែកំសាន្តមិនថាបាញ់ពស់បាញ់កដោរោត្រីអីចឹងទៅហើយបងប្អូនហើយនេះគឺកន្លែងដែលគាត់បូមសារ៉ាចឹងទៅបូមដងហ្នឹងឯង គឺគាត់ដាក់ទៅគឺត្រីក្រាញ់ឡើងមកបងប្អូនអើយនិយាយពីថាគឺត្រីក្រាញ់គឺមិនទៅធំធំម៉ានទេបងប្អូនគឺមិនល្មមតែប៉ុន្តែអាំងទៅមានខ្លាញ់មែនទេបងប្អូនអើយហូបឆ្ងាញ់ខ្លាំងមែនទែននិយាយទៅមេបឹងគឺគាត់ឲ្យតែខ្ញុំមកម្ដងម្ដងបងប្អូនគឺបងប្អូនឃើញស្រាប់ហើយស្នាមញញឹមរបស់គាត់គឺបងប្អូនខ្លះក៏ថាងបងប្អូនខ្លះគឺមិនសូវត្រូវគ្នាទេតែសម្រាប់បងប្អូនខ្ញុំជាមួយមេបឹងគឺខ្ញុំមិនដែរឆ្លោះគ្នាទេបងប្អូន ឲ្យតែខ្ញុំមកបងប្អូនឲ្យមិនបាច់ប្រើទេគឺគាត់មកទៅគាត់កាប់ត្រីដោតកាប់ដើមឈើដើមអីចឹងទៅមែកឈើទូចទូចចឹងទៅដើម្បីយកទៅដោតត្រីឲ្យខ្ញុំដោយសារតែខ្ញុំគឺខ្ញុំចូលចិត្តអាំងបែបហ្នឹងបងប្អូនហើយបងប្អូនណាខ្លះដែលអាំងបែបចូលចិត្តអាំងឬក៏ចូលចិត្តបំពងអីគឺតាមចំណង់ចំណូលចិត្តតែបើខ្ញុំគឺខ្ញុំចូលចិត្តអាំងបែបនេះបងប្អូនគឺអាំងបែបនេះគឺយើងអត់សូវធំផ្សែងភ្លើងក៏យើងអត់សូវ ខ្លោចឯដែរហើយយើងអាំងលក្ខណៈសល់ឈាមតិចតិចបងប្អូនគឺខ្ញុំចូលចិត្តបែបហ្នឹងតែបើអាំងឲ្យឆ្អិនខ្លាំងគឺខ្ញុំអត់សូវចូលចិត្តទេបងប្អូន ញ៉ាំមួយ ហើយបងប្អូនឃើញស្រាប់ហើយនេះខ្ញុំជាមួយគាត់គឺមុខស្តៀងតែគ្នាទេបងប្អូនតែតែខុសសបល់ទេដោយសារតែខ្ញុំនៅផ្សារគាត់នៅខាងបឹងអញ្ចឹងទៅគឺខ្ញុំធ្វើឡានគឺគាត់រត់ត្រីបងប្អូនឲ្យតែនឹកបងប្អូនម្ដងម្ដងគឺទេតែហើយគឺនិយាយទៅបងប្អូនអីគឺមិនថាទេមកម្ដងម្ដងមកជុំគាត់គឺរំសាយទុកកង្វល់ហើយហៅមកចូលវីដេអូថាមកម៉េបឹងមកថតវីដេអូខំសិតសក់ផងឲ្យផងសើចលេងជាមួយប្រពន្ធគាត់ចឹងទៅ ហើយបន្ទាប់ពីខ្ញុំអត់តន់ត្រីឆ្អិនគឺខ្ញុំចាប់ផ្ដើមមកថតទេសភាពបងប្អូនគឺម៉ោង5ជាងបងប្អូនអើយគឺថាអឺដើរទៅធំក្លិនស្រូវក្លិនស្រែទេបងប្អូនណាខ្លះដែលធ្លាប់នៅតាមលក្ខណៈបែបសុកស្រែគឺស្រស់ស្រាយទេបងប្អូនគឺនៅបែបនេះមិនថានៅកន្លះខែមួយខែក៏មិនចេះធុញទេបងប្អូនហើយបងប្អូនឯនេះគឺមេបឹងគាត់ចាប់ដើម ហូប កដោហើយអីជ្រូកកដោបងប្អូនជ្រូកកដោគាត់ថាឆ្ងាញ់ខ្លាំងមែនតើបងប្អូនឯណាដែលចង់បានគឺអាចទំនាក់ទំនងនៅដើមវីដេអូបងប្អូនគឺជ្រូកអាំងរបស់បងចិត្តគឺឆ្ងាញ់ខ្លាំងមែនតើហើយបងខាគាត់អត់ហូបជ្រូកអាំងទេគឺគាត់ហូបកដោវិញដោយសារតែគាត់ជ្រូកហូបជ្រូករាល់ថ្ងៃក៏ខ្ញុំអីក៏ហូបរាល់ថ្ងៃដែរបងប្អូនដោយសារតែជ្រូកឆ្ងាញ់អញ្ចឹងណាហើយអាខាន់ក៏ចាប់ដើមដាក់មួយម៉ាត់ពីរម៉ាត់ទាំងទៅកដោអីចឹងទៅហើយមេបឹងមុខទៅនឹងជ្រួញតែម្ដង ហើយមកខាគាត់ចាប់ដើមទៅមើលត្រីបងប្អូនចាប់ដើមមើលត្រីឆ្អិនគាត់លើកឲ្យខ្ញុំ3តែម្ដងគឺត្រីក្រាញ់របស់យើងបងប្អូនឲ្យអាំងមកធ្លាក់ខ្លាញ់មកល្ងើមហើយដាក់ជាមួយបាយកកចេះចេះបងប្អូនអើយនិយាយពីថាជាតិនោះជាតិបងប្អូនគឺជាតិខ្លាំងមែនតើបងប្អូនគឺបាយកកចេះហើយត្រីចេះបងប្អូនលក្ខណៈថាមហូបផ្កាយ5លំដាប់ស្ថាគារណាក៏មិនស្មើមហូបនេះបងប្អូនដោយសារតែយើងនៅកន្លែងអត់អីហូបអីក៏ឆ្ងាញ់ដែរ ហើយទស្សនភាពបែបថ្ងៃលិចបែបនេះបងប្អូននិយាយពីថាមើលមកគឺលក្ខណៈថាអេមខ្លាំងមែនទែនហើយបន្ទាប់ពីត្រីយើងឆ្អិនហើយគឺយើងចាប់ផ្ដើមយកទៅហូបហើយបងប្អូនអញ្ចឹងបើសិនជាវីដេអូនេះបងប្អូននិយាយទៅមានខាខុសឆ្គងពាក្យសម្ដីកន្លែងណាមិនសមរម្យសង្ឃឹមថាបងប្អូននឹងខន្តីអភ័យទោសហើយបងប្អូនដែលមិនទាន់ចុច follow បងប្អូនកុំភ្លេច follow បងប្អូនម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីៗទៀតតោះបងប្អូនទៅតាមដានទាំងអស់គ្នា Let's go. អូឆ្ងាញ់បណ្ដោយ យឺមាត់ចូលលើ អីមកខ្ញុំឲ្យមេបឹងហូបមុនហ្នឹងឆ្ងាញ់បណ្ដោយជាមួយទឹកក្តៅទឹកក្តៅអីមកដល់កងបងប្អូនអើយនេះបើម្ទេស អឺញ៉ាំពងអូឆ្ងាញ់ណាស់ទឹកក្តៅហ្នឹងអូឆ្ងាញ់ឆ្ងាញ់មែនញ៉ាំវ៉ាជាតិដល់ អូយវ៉ៃអបាយបាយ បាយហ្វេនហ្វេន។